បាទសូមជំរាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតํานានក្រុម ABC ក៏មានប្រធានបတ်ពិសេសមួយទៀតលើកយកមកផ្ដល់ជាចំណេះដឹងដល់បងបងបងប្អូនជាពិសេសហ្នឹងតកតងទៅនឹងខ្លាញ់បាទថ្ងៃនេះនិយាយពីរឿងខ្លាញ់បាទដែលយើងហៅ fat នៅភាសាអង់គ្លេសថា fat ខ្លាញ់ហើយខ្មែរយើងយើងបកប្រែថាខ្លាញ់អញ្ចឹងហើយខ្លាញ់ហ្នឹង អឺយើងនិយាយទៅវាមានច្រើនយ៉ាងអញ្ចឹងឯហ្នឹងបកស្រាយពញ្ញុលបាទឲ្យបងបងប្អូនឲ្យស្គាល់ណាយល់ស៊ីជ្រៅទៅលើអឺពាក្យថាខ្លាញ់ហើយខ្លាញ់ហ្នឹងខ្លាញ់ហ្នឹងវាមានន័យថាមិនគេហៅភាសាហ្នឹងយ៉ាងម៉េចណាយើងធ្លាប់ឮហើយប៉ុន្តែពេលខ្លាញ់យើងអត់យល់ច្បាស់បាទអញ្ចឹងមុននឹងចូលទៅដល់ប្រធានបတ်ក៏ជំរាបជូនដែរថាអឺកម្មវិធីពលឹងសុខភាព បាទជាកម្មវិធីដែលឧបត្ថម្ភដោយក្រុមហ៊ុន EBC ហើយក្រុមហ៊ុន EBC មានប័ណ្ណពិសោធន៍ក្នុងការដោះស្រាយបញ្ហាសុខភាពនឹងយូរឆ្នាំជាង20ឆ្នាំហើយមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់បងបងប្អូនអាចនឹងទទួលបានចំណេះដឹងតាមរយៈបាទការទស្សនា YouTube បាទ YouTube អឺ YouTube អ្វីពាក្យ EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាព EBC នឹងជាភាសាអង់គ្លេសទៅ ឲ្យដកគ្លៀមមកវិញពលលិសុខភាពអសរខ្មែរណាហើយចំណែកភេកហ្នឹងក៏ចឹងដែរភេកហ្នឹងគឺ EBC ជាភាសាអង់គ្លេសដកគ្លៀមតិចផងពលលិសុខភាពដូចគ្នាបាទមាន Facebook ខ្ញុំបាទផ្ដាល់ប៉ាងលីហូវណាបាទ P A N G ដកគ្លៀមទៅ L W E H O U V ហ្នឹងនៅក្នុងហ្នឹងមានស្រាប់ហើយបាទហើយភេកហ្នឹងក៏មានភេកមួយទៀតនោះគឺប៉ាងលីហូវដែរ ឯផេកមួយទៀតនោះគឺប៉ាងលីហៅ EBC ណាអញ្ចឹងផេកហ្នឹងមានច្បាស់ណាស់បាទកម្មវិធីពលលិសុខភាពនេះឧបត្ថម្ភដោយក្រុមហ៊ុន EBC ហើយក្រុមហ៊ុន EBC មានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150នៅក្រោយមន្ទីរពេទ្យលោកសំចម្ងាយប្រហែលជា250ម៉ែត្របាទតេកតងលេខទូរស័ព្ទមាន012 98 11 25 015 98 11 25 ហើយមកខ្សែទេ088តាមលេខ81មួយទៀត981125និយាយទៅខ្ញុំអានលឿនបន្តិចតែលេខនៅក្នុងនឹងមានស្រាប់ហើយណាអាចអញ្ជើញចូលមើលចោះហើយកាត់តំណាក់តំណងសួរនំព័ត៌មានអីហ្នឹងទៅហើយជាពិសេស YouTube ហ្នឹងគឺសម្រាប់ផ្ដល់ជាចំណេះដឹងណាស្ដាប់ទៅបានចំណេះដឹងណាជាពិសេសការដោះស្រាយអីបញ្យលនៅក្នុងនឹងស្រាប់បាទឥឡូវចូលទៅដល់ប្រធានបတ်និយាយពីខ្លាញ់ក្នុងឈាម បាទវាតា فائد in blood ណាខ្លាញ់ក្នុងឈាមអញ្ចឹងខ្លាញ់ក្នុងឈាមហ្នឹងអឺមានឈ្មោះមានឈ្មោះជាភាសាបរទេសដែលយើងហៅ total cholesterol ណា cholesterol ណា cholesterol ហ្នឹងអាហ្នឹងគឺបកប្រែថាខ្លាញ់ក្នុងឈាមអញ្ចឹងទៅហើយមួយទៀត triglycerides ណាអាហ្នឹងក៏ខ្លាញ់ក្នុងឈាមដែរណាអញ្ចឹងអាខ្លាញ់ក្នុងឈាមខ្លាញ់ក្នុងឈាមហ្នឹង អាវិមានឈ្មោះរបស់វាគឺកូលេស្តេរ៉ុលហើយនិងត្រីកលីសេរីតអញ្ចឹងអាហ្នឹងអត់មិចទៅអាកូលេស្តេរ៉ុលហ្នឹងយ៉ាងម៉េចហើយអាត្រីកលីសេរីតហ្នឹងយ៉ាងម៉េចយើងអាចមានការច្រឡំគ្នាបាទអាហ្នឹងគឺអញ្ចឹងបាទថ្ងៃនេះលើកឲ្យបានច្បាស់ឲ្យបងបងប្អូនៗបានជ្រាបយល់អំពីអ្វីហៅថាកូលេស្តេរ៉ុលអ្វីហៅថាត្រីកលីសេរីតណាបាទអញ្ចឹងចូលទៅដំឡើងនិយាយអំពីកូលេស្តេរ៉ុលសិន បាទកូលេស្តេរ៉ុលណាយើងហៅតកូលេស្តេរ៉ុលជាភាសាអង់គ្លេសអញ្ចឹងឯងឲ្យយើងបកមកខ្មែរថាខ្លាញ់ក្នុងឈាមអញ្ចឹងអឺប៉ុន្តែយើងយើងនិយាយតាមភាសាហ្នឹងតែសេជាភាសាខ្មែរដាក់កូលេស្តេរ៉ុលហ្នឹងបាទកូលេស្តេរ៉ុលណាអញ្ចឹងណាអញ្ចឹងកូលេស្តេរ៉ុលជាសារធាតុដូចជាក្រមួនឃើញទេជាសារធាតុដូចជាក្រមួនមាននៅក្នុងឈាមណារាងកាយរបស់មនុស្សត្រូវការកូលេស្តេរ៉ុលដើម្បី ជួយឲ្យកោសិកាមានសុខភាពល្អបន្តែបើមានកូលេស្តេរ៉ុលនៅក្នុងឈាមច្រើនពេកវាអាចបង្កនូវការគ្រោះថ្នាក់នៃជំងឺបេះដូងឬក៏ជំងឺប្រព័ន្ធឈាមរត់ផ្សេងទៀតគេណាកូលេស្តេរ៉ុលហ្នឹងវាយើងខ្មៃយើងបកទៅថាខ្លាញ់ខ្លាញ់ប៉ណ្ណឹងខ្លាញ់ហ្នឹងគេហៅថាកូលេស្តេរ៉ុលគេណាយើងហៅថាខ្លាញ់ហើយខ្លាញ់ហ្នឹងគឺអឺណែវានៅក្នុងឈាម ហើយវារៀងដូចកមុួនអញ្ចឹងបាទលឿងលឿងអញ្ចឹងបាទរៀងរៀងដូចកមុួនអញ្ចឹងណាហើយវានៅក្នុងឈាមយើងនឹងឯងហើយមនុស្សត្រូវការកូលេស្តេរ៉ុលហ្នឹងបាទកូលេស្តេរ៉ុលតាមពិតវាជួយវាមានប្រយោជន៍អាហ្នឹងសម្រាប់ជួយឲ្យសុខភាពទៅដល់កោសិកាតាបាទមិនមែនអត់ប្រយោជន៍ណាកូលេស្តេរ៉ុលហ្នឹងណាវាជួយទៅដល់មានកោសិកាយើងហ្នឹងមានសុខភាពល្អបើមិនកោសិកាហ្នឹងវាអត់មានកូលេស្តេរ៉ុលក៏អត់បានដែរ ណែអត់បានទេអាហ្នឹងវាវាអត់មានសុខភាពល្អទៅវិញបន្តតែអឺវាបញ្ហាចៅថងថាវាមានច្រើនពេកតាមានច្រើនជ្រុលពេកអត់កើតទេវាវាសុប្រយោជន៍អត់អត់មានអត់បានទេត្រូវតែមានអញ្ចឹងបន្តតែកុំឲ្យច្រើនតែច្រើនគឺវាគ្រោះថ្នាក់ច្រើនគ្រោះថ្នាក់អីគេគ្រោះថ្នាក់គឺថាវាអាចនឹងបាត់រុនឈាមអញ្ចឹងទៅវាធ្វើឲ្យចរន្តឈាមហូរលែងរួចអញ្ចឹងទៅអាហ្នឹងវាចឹងឯង ណ៎អញ្ចឹងគឺស្ដាប់ឲ្យតរណាកូលេសេរ៉ុលហ្នឹងគឺថាជាសារធាតុណ៎ទុនទុនដូចកមួនអញ្ចឹងបាទរៀងអញ្ចឹងណាបាទមាននៅក្នុងឈាមហើយរាងកាយត្រូវការកូលេសេរ៉ុលត្រូវការខ្លាញ់ឈ្មោះថាកូលេសេរ៉ុលហ្នឹងណាដើម្បីជួយឲ្យកោសិកាមានសុខភាពល្អបាទអាហ្នឹងជួយឲ្យកោសិកាមានសុខភាពល្អអាកូលេសេរ៉ុលហ្នឹងហ៎ បាទនឹងចង់បញ្ជាក់ជូនចឹងឯងកោសកាវានៅកន្លែងណាខ្លះនៅគ្រប់កន្លែងកោសកាណាក៏មកមកទួសរីរាង្គរបស់មនុស្សហ្នឹងសត្តកោសកាជាពិសេសអាកោសកាខ្លាញ់កោសកាសាច់ដុំកោសកាស្អីហ្នឹងក៏ត្រូវការកូលេស្តេរ៉ុលបើគាត់ទៅចោតខ្លាំងតែកុំឲ្យមានច្រានពេកអីតានេះវិញចោតខ្លាំងគឺទៅនឹងបាទអឺបើមានច្រានពេកវាអាចបង្កបញ្ហាអញ្ចឹងយើងយើងនេះយើងមើល បាទកូលេស្តេរ៉ុលហ្នឹងអឺមើលឃើញក្នុងរូបក្រៅមតូចតូចហ្នឹងណាយើងអាចមើលទៅនេះក៏បានដែរគេណាបាទហ្នឹងហៅកូលេស្តេរ៉ុលខ្លាញ់ក្នុងឈាមហ្នឹងនៅក្នុងឈាមយើងមានច្រើនណាបាទមិនមែនមានតែឈាមទេណាមានរឿងច្រើនណាស់ប៉ុន្តែឥឡូវនេះយើងនិយាយតែរឿងខ្លាញ់យើងនិយាយរឿងកូលេស្តេរ៉ុលឬក៏ត្រីកូលីសេរីតណាអាគ្មៃយើងបកប្រែទៅទាំងប្រមថាខ្លាញ់ក្នុងឈាមក្នុងឈាមហ្នឹងណា អឺប៉ណ្ណេះយើងស្គាល់វាទៅអាខ្លាញ់ក្នុងឈាមហ្នឹងវាស្អីគេហើយវាមានលក្ខណៈរបៀបម៉េចអាណាជួយអីអញ្ចឹងកូលេស្តេរ៉ុលហ្នឹងវាជួយទៅឲ្យកោសិកាមានសុខភាពល្អរាល់កោសិកានីមួយៗវាត្រូវមានអាកូលេស្តេរ៉ុលហ្នឹងគ្រប់គ្រាន់ដើម្បីឲ្យវាមានសុខភាពល្អណាបើមិនសិនកោសិកានីមួយៗអត់មានកូលេស្តេរ៉ុលវាវាជាប់គ្នារបៀបម៉េចទៅណាវាអត់ជាប់គ្នាកើតទេអាហ្នឹងឃើញទេ អ៊ីចឹងគឺត្រូវតមានប៉ិនកុំកុំឲ្យលើសអញ្ចឹងដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងណាបាទកុំឲ្យវាលើសកុំឲ្យវាមានចំនួនច្រើនហើយជាពិសេសធ្វើតលក្ខភាពអឺដោយកតាផ្សេងផ្សេងច្រើនដែលធ្វើឲ្យកូលេស្តេរ៉ុលហ្នឹងមិនប្រកបក្តីណាហ្នឹងយើងយើងទៅភាកក្រោយវៈក្រោយណាប៉ិនឥឡូវនេះខ្ញុំនិយាយតាមលំដាប់លំដោយសិនបាទបាទអញ្ចឹងយើងហៅខ្លាញ់ក្នុងឈាមណាតារាងកម្រិតកូលេស្តេរ៉ុល បាទជាទូទៅអ្វីៗទាំងអស់វាត្រូវស្មើតាមការសិក្សាស្រាវជ្រាវយើងដឹងឲ្យថាកូលេសេរ៉ុលដែលល្អខ្លាញ់ក្នុងឈាមមិនបន្តវានៅក្នុងកម្រិតល្អគឺក្រោម200មីលីក្រាមក្នុង1ដេស៊ីលីត្រណាយើងហៅថា mg ណាបាទហ្នឹងក្រោមហ្នឹងល្អណាតែបើកម្រិតធម្មតាឬក៏ថាកម្រិតដល់ព្រំដែនណាណាអាហ្នឹងគឺពី200 ច <SPR> ន្លោះពី200ទៅ239អានឹងញឹមឆែកមើលទៅ total cholesterol អានឹងគេហៅទៅ total cholesterol ហ្នឹងភាសាអឺបច្ចេកទេសផ្នែកខាងពេទ្យហ្នឹងគេហៅ total cholesterol ណាគេយល់ថាខ្លាញ់អានឹងខ្លាញ់មិននិយាយទៅខ្លាញ់ក្នុងខ្លាញ់សរុប total cholesterol ពូកូលេស្តេរ៉ុលវាត្រូវមានអឺ LDL ហើយនិង HDL តទៀតប៉ុន្តែយើងនិយាយកូលេស្តេរ៉ុលនេះបានតែ total cholesterol បាទសរុបណាសរុបរួម ច ha. ឹងចន្លោះ2បាទចន្លោះក្រោម200ល្អតែបើ200ទៅ239អាហ្នឹងវាវានៅក្នុងបន្ទាត់ព្រំដែនណាកើបាទហើយបើសិនលឹះពី239ទៅលឹះពីហ្នឹងទៅគឺថាឡើងហើយតែបើតែលឹះពី200ទៅវាវាសុទ្ធតែចូលដល់កម្រិតមួយមិនទាន់ថាឡើងធุนកោអីទេប៉ណ្ណឹងវាជ្រុលហើយវាចូលក្បាលអានក្បាលយានតែចូលក្បាល ប <laughs> <laughs> <monastery> ាទតែបើចូលដល់300ទេមកអានឹងឡើងណា240អធិស្ស្រ័យចូលដល់240មកឡើងអានឹងឡើងឡើងឡើងខ្លះចូល500អ៊ីក្លេសេរ៉ុលអូវិវ៉ាតូតាល់ក្លេសេរ៉ុលនឹងខ្លាំងហាស់បាទអញ្ចឹងអានឹងចង់បិយលជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាអញ្ចឹងក្លេសេរ៉ុលយើងបើសិនប៉ណ្ណេះមិនទៅតាមវ័យទៀតតែខ្ញុំនិយាយនេះគឺលើកយកវ័យពេញវ័យមនុស្សពេញវ័យមកនិយាយខ្ញុំអត់និយាយក្មេងទេណាព្រោះក្មេងវាមិនសូវជាចោតរឿងសុខភាពផ្នែកខាងខ្លាំងនឹងទេ មានដែរមិនមិនថាអត់មានទេប៉ណ្ណាយើងមិនយើងក្មេងយើងចាស់វ័យពេជ្រវ័យតើបាទអញ្ចឹងគឺចាប់ពី3 240ឡើងតើគឺបញ្ហាហើយណាខាងហ្នឹងឡើងឡើងណាបាទចន្លោះពី200ទៅ239នៅក្រានបើបានហ្នឹងនោះនោះ border line នៅព្រំដែនណាមិនទាន់លឹះទេបើប្រុងលឹះដែរតែបើយកល្អបំផុតបើស្ិននៅក្នុងករណីក្រោម200អាហ្នឹងល្អទេហ្មងបាទល្អណាបាទអញ្ចឹងនឹងតារាងបង្ហាញអំពីកូលេស្តេរ៉ុលហ្នឹងគេណា ក្លាអញ្ចឹងឲ្យព័រលឿងលឿងអាហ្នឹងបាទកូលេស្តេរ៉ុលហ្នឹងគឺដូចកុំួនអញ្ចឹងបាទគេហ្នឹងលឿងលឿងអញ្ចឹងបាទអាហ្នឹងអាហ្នឹងឲ្យយល់អញ្ចឹងណាអាហ្នឹងយើងហៅកូលេស្តេរ៉ុលហើយបងបងបងណាយកមើលតារូបភាពហ្នឹងឃើញហើយមិនដែលស្គាល់មើលទៅឃើញអ្ហាតើនឹងមានរឿងអ្វីកើតឡើងបើកម្រិតកូលេស្តេរ៉ុលឡើងខ្ពស់ពេកសួរថាជុះបើឡើងខ្ពស់នោះវានឹងមានរឿងអ្វីកើតឡើង បើបើកម្រិតក alé សរោឡើងខ្ពស់វានឹងកកស្ទះនៅក្នុងសរសៃឈាម phic ច្រើនបើសិនឡើងទៅវាកកអះពួកអានឹងរត់ក្នុងសរសៃឈាមនឹងឯងហេះកកស្ទះក្នុងសរសៃឈាមហើយទីបំផុតវានឹងធ្វើឲ្យមានការលំបាកនៅក្នុងការហូរឈាមឃើញទេឡើងទៅវាធម្មតាវាដេតនៅក្នុងឈាមអញ្ចឹងវាត្រូវស្្អិតជួតញាំងសរសៃឈាមនៅទីនេះមួយទីនោះមួយទីនេះមួយទីនោះមួយហើយដល់វាកកទៅកកទៅយូរទៅវាបិទរត់ឈាមឃើញទេ ប e, ាទថ្ងៃណាមួយបកកកក្រឹបបិទចិត្តបដោយអានឹងអញ្ចឹងណាអញ្ចឹងថាបើកម្រិតកូលេសរ៉ុលឡើងខ្ពស់វានឹងធ្វើឲ្យកកស្ទះនៅក្នុងសរសៃឈាមបាទហើយទីបំផុតវានឹងធ្វើឲ្យលំហូរឈាមពិបាកហើយប្រឈមនឹងការធ្លាយណាបិទចិត្តសរសៃឈាមនាំឲ្យកើតនៅជំងឺកាំងមេដងឬក៏ជំងឺដាច់សរសៃឈាមគូក្បាលហៅថាស្លាប់មួយជំងខ្លួនហ្នឹងឯងគេទេអកូលេសរ៉ុលនឹងចឹងបើកាលណាវាជ្រើនអត់បានទេជ្រើនវាមានបញ្ហា អត់មានក៏អត់កើតដែរវាត្រូវតមានជាដាច់ខាតបាទដើម្បីឲ្យមានឲ្យកោសសេកានោះវាមានសុខភាពល្អប៉ុន្តែអាចចោតនោះគឺថាតែឡើងច្រើននឹងនបងបាទឡើងច្រើនហើយបើឡើងច្រើននេះបើវាឈោមស្ទះទេបើគុំតែស្ទះនោះវាអត់អីទេបាទអញ្ចឹងមិនថាអវយវ័យទាំងអស់វានៅកដាលវានៅស្មើມັນឲ្យខ្វះពេកហើយក៏មិនឲ្យឡើងច្រើនពេកដែរណាអញ្ចឹងក្នុងរឿងកូលេស្តេរ៉ុលដូចគ្នានេះបើសិនវាឡើងច្រើនអញ្ចឹងណា កូលេស្តេរ៉ុលកោចកោកោកោធ្លាយក្រឹបបាទធ្លាយបាទធ្លាយមកបាត់រុនឈាមចិត្តហើយបាត់រុនឈាមចឹបចប់ហ្នឹងមានអីទៅ꺥បេដូឬក៏ដាច់ទៅសາຍឈាមអញ្ចឹងបើនិយាយពីគូក្បាលស្ទះសរសៃឈាមគូក្បាលទៅបើនិយាយពីបេដូ꺥បេដូទៅអាហ្នឹងគេហៅកម្រិតកូលេស្តេរ៉ុលឡើងខ្ពស់ហើយឃើញទេអញ្ចឹងអវ័យដែលយើងប្រឈមហ្នឹងគឺអញ្ចឹងឯងណាគឺគឺប្រឈមខ្លាំងជាងគេគឺការបាត់រុនឈាមជាមួយនឹងការធ្លាយ ដែលនៃកូលេស្តេរ៉ុលដែលកើតនៅក្នុងសត្វពជញ្ជាំងសរសៃឈាមហ្នឹងណាវាវាកើតអញ្ចឹងហ่ะវាកើតនៅក្នុងចំណុចហ្នឹងអញ្ចឹងបើបញ្ចូលមកការគ្រោះថ្នាក់ណាបើឲ្យបើឲ្យកើតឡើងណាហើយតើអ្វីបានជាកម្រិតកម្រិតកូលេស្តេរ៉ុលហ្នឹងកើនខ្ពស់សួរថាម៉េចបានវាកើនខ្ពស់ណាអឺកត្តាកើនខ្ពស់ហ ó វាមានកត្តារបស់វាអញ្ចឹងឥឡូវយើងមើលមានកត្តាជាច្រើនដែលរួមចំណែកធ្វើឲ្យកម្រិតកូលេស្តេរ៉ុលឡើងខ្ពស់ ដូចជាកតារស់នៅមិនមិនល្អណាកតារស់នៅមិនល្អមានកោ লাইফ ស្ទីលបេត লাইফ ស្ទីលពីផងហើយអញ្ចឹងណាបាទមាននិយាយថាកតាជីវិតរស់នៅរបស់យើងហ្នឹងគឺថាវាអន់វាមិនល្អតែហ្មងបាទមិនល្អមានន័យថាម៉េចមិនល្អមានន័យថាយើងចេះតែទទូលទានផ្ដិះផ្ដាស់ណា អោចាឃើញណាតាំងពីអនាម័យតាំងពីអាហារតាំងពីស្អីស្អីអាហ្នឹងមិនគិតពីរឿងសុខភាពហ្នឹងអាហ្នឹងគេហៅ lifestyle ហ្មងណាកតារស់នៅណាมันល្អហ្នឹងមានដូចជក់បរិយឃើញណាអាហ្នឹងมันល្អហើយណាកតារស់នៅมันល្អមានដូចជក់បរិយผักស្រាអាហារมันល្អដែលសម្បូរសាច់ច្រើនខ្លាញ់ច្រើនណាខ្វះការហាត់ប្រាណនៅព្រមទាំងមានជំងឺផ្សេងទៀតណាដូចជាលើសឈាមនិងជំងឺទឹកនោមផ្អែមឃើញណា កត្តាដែលធ្វើឲ្យកលេសរ៉ូលឡើងអញ្ចឹងហ៎បាទកត្តាដែលធ្វើឲ្យកលេសកលេសរ៉ូលឡើងច្រើនហ្នឹងគឺតកតងនឹងកត្តាជីវិតប្រចាំថ្ងៃរបស់យើងដែលការរស់នៅរបស់យើងមិនមានសុខភាពល្អហ្នឹងបង្ហាញដូចជាជួបបរិយានេះមួយដូចជាផឹកស្រានេះពីរអាហារមិនមិនមានសុខភាពល្អនេះ3អាហារហ្នឹងគឺសម្ដៅទៅលើអាហារសាច់អាហារខ្លាញ់អាហារវេកខ្ចប់អាហារកែច្នៃអាហារកំប៉ុងស្អីអស់ហ្នឹងគឺសុទ្ធតែជាអាហារដែល មិនសូវល្អទេពីព្រោះអាហ្នឹងវាសម្បូរតដោយកូលេស្តេរ៉ុលឃើញទេហើយយើងវាមានហើយកូលេស្តេរ៉ុលចឹងដល់បន្ថែមទៀតហ្នឹងណាឡើងហ្នឹងឃើញទេបាទហើយอาการរំលាយអត់មានផងមានតែបញ្ចូលនេះអាហ្នឹងវាចោតទៅហ្នឹងតេកតុងការខ្វះខាត់ប្រាណគេខ្វះការខាត់ប្រាណហ្នឹងអាហ្នឹងការរំលាយអាហាត់ប្រាណរំលាយកូលេស្តេរ៉ុលហើយអញ្ចឹងកាលណាយើងយើងអឺរស់នៅអាไลฟ์สไตล์របស់យើងបែបហ្នឹងណាណាយើងប្រឈមហោចុងកាលទៀត យើងម right. ានអាជំងឺលឺឈាមគេតែមានជំងឺលឺឈាមវាធ្វើឲ្យប្រព័ន្ធឈាមអត់ស្មើឈាមនឹងរត់អត់ស្មើម្ដងឡើងម្ដងចុះអញ្ចឹងវាធ្វើឲ្យកម្រិតកូលេស្តេរ៉ុលនឹងគឺថាវាមិនមិនមិនទល់លក្ខភាពវាវារុញឲ្យកណាណាវាអត់ស្មើអញ្ចឹងព្រោះហ្នឹងវារត់តាមឈាមដល់ពេលឈាមរត់មកឡើងមកឡងឡើងចុះឡើងចុះអញ្ចឹងវាធ្វើឲ្យគេហៅថារលោគ ឈាមនឹងมันស្មើនាំឲ្យកូលេស្តេរ៉ុលនឹងក៏មិនមិនប្រព្រឹត្តប្រកដីដែរណាស់ដូចគ្នាអញ្ចឹងជំងឺលេះឈាមហ្នឹងជាបញ្ហាចោតឯទាំងដុំពេមក៏អញ្ចឹងដែរទាំងដុំពេមអឺដែលជួយឡើងកូលេស្តេរ៉ុលនេះដោយសារប្រព័ន្ធសម្យកហ្នឹងវាធ្លាក់ចុះព្រោះជំងឺហ្នឹងជាជំងឺមួយដែលខូចប្រព័ន្ធសម្យកដល់អញ្ចឹងអាប្រព័ន្ធសម្យកខ្លាញ់ទាំងមូលមិនថារឿងកូលេស្តេរ៉ុលឯងសូម្បីត្រីកូលីសេរីតហ្នឹងក៏ត្រូវឡើងដែរអញ្ចឹងអានេះជាជារឿងមួយដែលយើងគួរយល់ទាំងដុំពេមហ្នឹងគឺប្រយ័ត្នប្រយែងណា ចឹងហើយបានសំណួរសួរថាម៉េចបានអាកូលេស្តេរ៉ុលវាឡើងឡើងដោយសារកត្តាផ្សំគ្នាអញ្ចឹងមកពី bad lifestyle ទៅមួយទៅរបៀបរបបរបួសនៅហ្នឹងគឺអត់ល្អអញ្ចឹងទៅមានជក់បារីមានផឹកស្រាមានអាហារមិនមិនល្អហ្នឹងយើងទៅទួលទៀនមិនគិតណាចេះតែក្លៀនដាក់ក្លៀនដាក់ប៉ាណាប៉ាណៃអាហ្នឹងទៅហើយណាហើយអាហាត់ប្រានមកវិញវាអត់មានទៅទៀតដើម្បីរំលាយនោះ ហើយបើមិនចឹងទេមានអាជំងឺដែលជាលក្ខណៈបង្កហ្នឹងឃើញទេអានេះអានេះជាមូលហេតុបង្កឲ្យមានកូលេស្តេរ៉ុលណាបាទអញ្ចឹងយើងជក់បារីយើងផឹកស្រាណាมันមានការហាត់ប្រឹងមិនសកម្មភាពខាងរាងកាយហើយវាមានជំងឺថែមទៀតណាធ្វើឲ្យកូលេស្តេរ៉ុលឡើងឡើងទៅវាអាចកកនៅតាមណាតាដីអញ្ចឹងទៅបញ្ឈោមបាទបញ្ឈោមពួកអាហ្នឹងវានៅក្នុងឈាមហើយដល់ឡើងទៅវាទៅជាប់គ្នាបន្តិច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 រອບខែរອບឆ្នាំទៅយូរទៅ បាទបាត់រុនឈាមចិត្តជាបញ្ហាបដោយណាជាបញ្ហាណាតើកូលេស្តេរ៉ុលបានប្រភពពីណាឥឡូវសួរសំណួរថាម៉េចបានតើតើអាហ្នឹងមកពីណាកូលេស្តេរ៉ុលហ្នឹងសំណួរសួរថាកូលេស្តេរ៉ុលមកពីណាហ្នឹងកូលេស្តេរ៉ុលនៅក្នុងឈាមខ្លាញ់នៅក្នុងឈាមហ្នឹងយាយហៅថាកូលេស្តេរ៉ុលហ្នឹងបានមកពីពីប្រភព បាទបានពីអាហារហើយនឹងបានពីថ្លើមបាទកូលេស្តេរ៉ុលបានមកពីពីរប្រភពហ្នឹងណាបានមកពីពីរពីរប្រភពប្រភពហ្នឹងគឺប្រភពអាហារទី1បាទអាហារហ្នឹងហាយ៉ាងម៉េចអាហារសម្បូរខ្លាញ់ហ្នឹងណាអាហារខ្លាញ់ហ្នឹងឯងយល់ទេអាហ្នឹងកូលេស្តេរ៉ុលហើយដែលរាងកាយយើងកែអាហ្នឹងបាទកែអាហ្នឹងបាទទី2ទៀតវាបានមកពីថ្លើមថ្លើមហ្នឹងយ៉ាងម៉េចដែរថ្លើមហ្នឹងក៏ផលិតថ្លើមហ្នឹងជាអ្នកផលិតកូលេស្តេរ៉ុលចំតួហៃណាជាអ្នកផលិតកូលេស្តេរ៉ុលចំតួហៃថ្លើមហ្នឹង ប oh, like ាទអញ្ចឹងថ្លើមគឺផលិតកូលេស្តេរ៉ុលទាំងអស់ដែលរាងកាយត្រូវការពួករាងកាយត្រូវការអុយកោសេកាហ្នឹងគឺថាប្រព្រឹត្តទៅប្រកដីហើយកោសេកាដែលមានសុខភាពល្អកោសេកាវាត្រូវភ្ជាប់ជាមួយនឹងកូលេស្តេរ៉ុលណាកោសេកាដែលមានសុខភាពល្អវាត្រូវភ្ជាប់ជាមួយនឹងកូលេស្តេរ៉ុលបាននិយាយថាអត់មានកូលេស្តេរ៉ុលអត់បានទេបើអត់មានកូលេស្តេរ៉ុលកោសេកាមិនទៅវាមាននៅដាច់ដោយឡែកតឯងឯងកោតវាត្រូវមានខ្លាញ់ភ្ជាប់ទៅជាមួយនឹងឯង ណានឹងចង់និយាយចឹងណាអញ្ចឹងថ្លើមហ្នឹងជាអ្នកធ្វើការក្នុងការផលិតកូលេស្តេរ៉ុលដើម្បីឲ្យរាងកាយហ្នឹងត្រូវការជួយឲ្យកោសិកាហ្នឹងវាសុខភាពល្អណាបាទអញ្ចឹងអញ្ចឹងកូលេស្តេរ៉ុលបានមកពីអញ្ចឹងបាទបានមកពីពីថ្លើមហ្នឹងច្រើនជាងគេហើយពីอาหารอาหารតាមពិតក៏វាទៅចូលក្នុងថ្លើមតដាលហ្នឹងបាទដើម្បីឲ្យថ្លើមហ្នឹងសឹងយុបពពួកកូលេស្តេរ៉ុលហ្នឹងតដាលហ្នឹង បាទអញ្ចឹងនិយាយរួមមកថាថ្លើមនេះជាអ្នកផលិតកូលេស្តេរ៉ុលនោះហ្មងបាទវាអត់មានមកពីណាទេមកពីថ្លើមអ្នកផលិតផលិតនឹងផលិតណាផលិតពីអាហារខ្លាញ់ដែលយើងទទួលទៀតហ្នឹងអាហារសាច់អាហារខ្លាញ់អាអាហារមួយចំនួនទៀតដែលមានកូលេស្តេរ៉ុលហ្នឹងគឺវាផលិតអាហ្នឹងឯងផលិតហើយវាបញ្ជូនទៅតាមឈាមណាដើម្បីឲ្យឲ្យប្រើប្រាស់វាចោតត្រង់ថាវាច្រើនច្រើនហើយយើងវាមិនបានរំលាយវាចោតអញ្ចឹងទេណែចោតដល់កន្លែងហ្នឹងហ่ะអញ្ចឹងថ្លើមផលិតកូលេស្តេរ៉ុលទាំងអស់ដែលរាងកាយត្រូវការ អ្នកករិយាស្រលឹងនឹងខ្លាញ់ដីទៀតត្រូវបានដឹកជញ្ជូននៅក្នុងឈាមជាវត្ថុធាតុដែលមានរាង swear swear រាងយ៉ាងម៉េច swear រាងមូលបាទដែលមានរាងមូលណាត្រូវបានគេហៅថា lipoprotein បាទ lipoprotein បកប្រែខ្មែរបើយើងបកទៅថា protein ខ្លាញ់ protein ខ្លាញ់អា lipoprotein មកវា lipid បាទ lipid នឹងខ្លាញ់ដល់ lipoprotein វា protein ខ្លាញ់ឬក៏គេហៅ lipoprotein យ៉ាងហ្មងណា បាទអញ្ចឹងស្ដាប់ឲ្យទៀងកូលេសេរ៉ូលដែលថ្លើមដែលដែលថ្លើមបញ្ចេញមកហ្នឹងណាបាទដែលថ្លើមបញ្ចេញមកចូលទៅក្នុងសរសៃឈាមហ្នឹងកូលេសេរ៉ូលហ្នឹងផ្សំជាមួយសារធាតុផ្សេងទៀតជាពិសេសខ្លាញ់ផ្សេងទៀតព្រោះខ្លាញ់វាមានច្រើនប្រភេទដូចជាទ្រីគ្លីសេរីតក្នុងឈាមហ្នឹងដែរតាអញ្ចឹងវាផ្សំបញ្ចូលគ្នាកើតទៅជាខ្លាញ់មួយទៀតគេហៅថាលីពੋប្រូតេអ៊ីនណា lipoprotein แหน่ចង់ពន្យល់ជូនឲ្យបងបងប្អូនបានជ្រាបអញ្ចឹងណាអានឹងគឺខ្លាញ់ដែរแหน่អញ្ចឹង lipoprotein ហ្នឹងគឺប្រភេទខ្លាញ់គេហៅថាអឺ protein ខ្លាញ់ណា protein ខ្លាញ់ណាឬក៏ហៅជាភាសាអង់គ្លេសថា lipoprotein អញ្ចឹងដល់បងទៅណានេះឈ្មោះវាបាទប៉ុន្តែអាហ្នឹងកើតចេញពីណាកើតចេញពីកូលេស្តេរ៉ុលដែលផ្សំជាមួយខ្លាញ់ទៅទីទៀតហើយចុះអាកូលេស្តេរ៉ុលហ្នឹងកើតពីណាកើតពីថ្លើមអ្នកផលិតហ្នឹងមកបាទដឹងតគ្រាអញ្ចឹងហើយថ្លើមវាបានកូលេស្តេរ៉ុលពីណាមកបានពីអាដដែលគេទេ បាទអានឹងចឹងដេញតគ្នាអញ្ចឹងចឹងសូរកូលេស្តេរ៉ុលបានប្រភពមកពីណាគឺបានមកពីថ្លើមអ្នកផលិតបាទអានឹងចឹងគេណាបាទអាហាថ្លើមអ្នកផលិតអាកូលេស្តេរ៉ុលហើយអាកូលេស្តេរ៉ុលក៏បានមកពីអាហារផ្សេងៗទៀតផ្សំបញ្ចូលគ្នាបិ่นភាកច្រើនគឺពិក្លាញ់បាទហើយក្លាញ់នឹងមកបូកជាមួយនឹងអឺក្លាញ់ផ្សេងទៀតគេហៅលីពੋប្រូតេអ៊ីនណាលីពੋប្រូតេអ៊ីនណាចាំពន្យល់អញ្ចឹងណាបាទ ចឹងលីពូប្រូតេអ៊ីនជាប្រភេទកូលេស្តេរ៉ុលណ៎យើហៅថាជាប្រភេទកូលេស្តេរ៉ុលប្រភេទខ្លាញ់ប៉ណ្ណខ្លាញ់ខ្លាញ់ផ្សំបញ្ចូលណាឬហៅថាកូលេស្តេរ៉ុលចឹងដល់បងដែរអានឹងព្រោះអានឹងផ្នែកច្រើនជាកូលេស្តេរ៉ុលអាលីពូប្រូតេអ៊ីនណាខ្លាញ់ផ្សេងៗទៀតមានតិចហ៎ប៉ណ្ណចំនួនភាគរយនៃកូលេស្តេរ៉ុលក្នុងនោះវាច្រើនជាងបាទចឹងលីពូប្រូតេអ៊ីននេះវាមាន2ប្រភេទណាលីពូប្រូតេអ៊ីននឹងមាន2ប្រភេទប្រភេទទី1គេហៅថា low density lipoprotein ដែលយើងហៅជាភាសាកាត់ហៅថា LDL ណែឃើញហ៎ L ហ្នឹងគឺ low lipoprotein អឺនិង low density low density lipoprotein density ហ្នឹងភាពភាពក្រាស់ភាពញឹកណែហ្នឹងបើយើងចាំពាក្យភាសាអង់គ្លេសណាដល់ low density lipoprotein ហ្នឹងណែបើយើងបកខ្មែរថា protein ខ្លាញ់ដែលមានកម្រិតក្រាស់នឹងស្ដើង បាទដង់ស៊ីទេអាវេវេហ្សាបរាំងថាដង់ស៊ីទេបាទចឹង low density lipoprotein ហ្នឹងអឺចង់និយាយថាម៉េច lipoprotein ហ្នឹងណែ low density lipoprotein ដែលហៅថា LDL ហ្នឹងគឺអឺបើយើងនិយាយភាសាឲ្យងាយស្រួលហ្មងគេហៅថា bad cholesterol ខ្លាញ់អាក្រក់ណែគេហៅអញ្ចឹងវិញគេណា មិនចាកូលេស្តេរ៉ុលនឹងមាន2ប្រភេទបងនិយាយតូតាល់កូលេស្តេរ៉ុលអាហ្នឹងគឺខ្លាញ់សរុបវាមានតាំងអាខ្លាញ់អក្រក់វាមានតាខ្លាញ់ល្អណាហើយដល់ពេលបាទខ្លាញ់ល្អណាបែងចែក2អញ្ចឹងមានខ្លាញ់អក្រក់ខ្លាញ់ល្អអាមួយទៀតគេថា high density lipoprotein អញ្ចឹងអាហ្នឹងអាហ្នឹងយើងថា protein ខ្លាញ់ដែលមានដង់ស៊ីតេខ្ពស់ ណ៎ណ៎ណ៎អានឹងយើងបកចំពាក្យវាណាប៉ុន្តែបើយើងបកអញ្ចឹងគេស្តាប់បានទេមាននេះតែ good cholesterol ណា cholesterol ល្អណាហើយមិនអើមើលអា cholesterol ល្អអា cholesterol មិត្តល្អណាអាក្រក់នឹងវាមិនហ្មត់ទៅណាអញ្ចឹងយើងយើងមានពាក្យស្គល់អាពីថ្ងៃហ្នឹងទៅស្គល់អា LDL អានឹងយើងហៅថាខ្លាញ់អាក្រក់ bad cholesterol ហើយដល់ពេល HDL យើងហៅថាខ្លាញ់ល្អ H ហ្នឹងមកពាកថា high ហើយ D ហ្នឹងគឺមកពាកថា density ហើយ lipoprotein អញ្ចឹង high lipoprotein ហ្នឹងគឺសម្ដៅទៅលើខ្លាញ់ល្អ good cholesterol បាទអញ្ចឹងពាកថា cholesterol ហ្នឹងមាន2បាទ cholesterol មាន2ប្រភេទ មានមានអា LDL low density lipoprotein ហើយនឹង high density lipoprotein ដែលយើងហៅ LDL ហើយនឹង HDL ណាតោះយ៉ាងណាបាទអញ្ចឹងបងបងបងយល់យល់ពីរឿងខ្លាញ់ថ្ងៃនេះសំខាន់ណាស់ដែលយើងមិនទាន់ច្បាស់ថាស្អីទៅខ្លាញ់យ៉ាងម៉េចយ៉ាងម៉ាអីហ្នឹងយល់ពីថ្ងៃហ្នឹងតទៅហើយទៅបាទអញ្ចឹងគឺគឺសំដៅទៅលើខ្លាញ់ល្អខ្លាញ់អាក្រក់ឥឡូវយើងចូលទៅដល់ខ្លាញ់អាក្រក់ខ្លាញ់ល្អហ្នឹង ឥឡ <oticality> ូវមើលមើលស្អីទៅហាក់ខ្លាញ់អាក្រក់មិនបាទវាអាក្រក់អាហ្នឹងហើយមិនបានវាល្អណាអញ្ចឹង low density lipoprotein នេះយើងហៅថា bad cholesterol ខ្មែរថាខ្លាញ់អាក្រក់ហ្នឹងអញ្ចឹងខ្លាញ់អាក្រក់ហ្នឹងមានន័យថាម៉េច LDL ត្រូវបានចាត់ទុកថាជាប្រភេទខ្លាញ់អាក្រក់ដោយសារតែវារួមចំណែកនៅក្នុងការបង្កើតការកកខ្លាញ់ជាប់ចិញ្ចាំងសរសៃឈាមណែ À, LDL ហ្នឹងអាហ្នឹងគឺគឺវាជាជាខ្លាញ់អក្រក់ដោយសារវារួមចំណែកក្នុងការកកមិញហ្នឹងយើងនិយាយថាការកកខ្លាញ់នៅក្នុងសរសៃឈាមដោយសារមានកម្រិតកាឡេសរ៉ុលច្រើនពេកបាទអអាកាឡេសរ៉ុលហ្នឹងវាមាន2ប្រភេទដែលបែងចែកទៅបាទបែងចែកទៅមានមាន LDL អញ្ចឹងអា LDL ហ្នឹងគឺកកមកអាហ្នឹងបាទមានវាវាដោយសារវាមានការរួមចំណែកខ្លាំងនៅក្នុងការកក នៅញាងតសៃឈាមហ្នឹងអញ្ចឹងគេហៅថាខ្លាញ់អក្រក់ខ្មែរយើងយើងហៅថាខ្លាញ់អក្រក់អញ្ចឹងរបស់ទៅបាទកុំអោយប្របាក់ហើយមូលហេតុថាហៅវាអក្រក់ដោយសារអីបាទដោយសារវាសម្លាប់យើងមិនបានវាសម្លាប់យើងពីវូវាទៅជាប់ញាងតសៃឈាមអូខេណ៎អេលីអេលណាវាវារួមចំណែកព្រោះការការជាប់ជិងញាងសសៃឈាមមួយវាមានខ្លាញ់ កូលេស្តេរ៉ុលផងជួនកាលវាមានផ្សំជាមួយត្រីកលីសេរីតហើយជួនកាលវាមានខ្លាញ់ផ្សេងៗទៀតច្រើនវាមានពពុះស្អីស្អីច្រើននៅក្នុងនោះច្រើនណាស់ដែលផ្សំបញ្ចូលគ្នាហ្នឹងកកទៅជាណាផ្លែកណាប្រសើរអង់គ្លេសឲ្យផ្លែកមួយទៀតផ្លែកហ្នឹងគឺខ្លាញ់កកអត់ហ្នឹងឯងហៅផ្លែកឯងហ្នឹងបាទអញ្ចឹងវាកកទៅហ្នឹងហើយអាចចំណេះការរួមបញ្ចូលនៅក្នុងការជួយឲ្យកកកណ្ដាខ្លាំងហ្នឹងគឺមាន LDL ហ្នឹងឯងអញ្ចឹង ណែអ្នកប្រាជ្ញឲ្យឈ្មោះវាថាអានឹងហ្នឹងគេខ្លាញ់អក្រក់ LDL ហ្នឹងគេដែរបាទអញ្ចឹងហើយ LDL នេះតាមអវ័យដែលជាការសិក្សាស្រាវជ្រាវហ្នឹងគឺក្រុមអ្នកប្រាជ្ញបានរកឃើញថាកំណត់ណែកម្រិតរបស់វាណែកម្រិតរបស់វាហ្នឹងគឺថាត្រឹមតែណែបើសិន LDL ហ្នឹងគឺក្នុងករណីដែលវានៅនៅល្អយើងហៅថាខ្លាញ់អក្រក់បន្តិច កម្រិតល្អរបស់វាគឺចន្លោះពី100ទៅ129អាហ្នឹងវានៅនៅ border line អាចថា100ហ្នឹងល្អឬក្រោម100តិចតួចល្អបើក្រោមល្អនិយាយថាបើក្រោមល្អក្រោម100ល្អឬក៏ថាធំ100ទៅ129ណាកុំកុំឲ្យ130ឡើង130ឡើងមិនបានទេឬក៏ទៅ140 300អីមិនបានទេងើអា LDL ហ្នឹងឡើងខ្លាំងគ្រូថ្នាក់ពួកអាហ្នឹងអត់បានទេវា វាទៅជួយឲ្យគេ꺥អានឹងបាទវាទៅជួយឲ្យអាខ្លាញ់ហ្នឹងកាន់តែអាខ្លាញ់ផ្សេងផ្សេងទៅរុំជាប់នឹងជាងរសៃឈាមទៅស្អិតជាប់នឹងជាងរសៃឈាមហ្នឹងកាន់តែគ្រោះធ្នាអញ្ចឹងអា LDL នេះបើឡើងខ្លាំងអត់បានដែរណាឡើងខ្លាំងអត់បានទេអញ្ចឹងព្រម100ទៅ129ហ្នឹងវាឲ្យចូលក្នុង border line ហើយបាទចូលក្នុងអាកម្រិតដល់ព្រំដែនរបស់វាហើយបើលើសពីហ្នឹងអានឹងគឺសញ្ញាសញ្ញាបបាយតែបើក្រោម100អានឹងល្អ អញ្ចឹងយើងនិយាយពី100ទៅ129ណាអាហ្នឹងហៅថា LDL LDL ខ្លាញ់អាក្រក់យាថា bad cholesterol បើយើងនិយាយជាសាររាយណាប៉ះគេហៅ bad cholesterol ឯងភាសាបច្ចេកទេសគេហៅ LDL ហ្នឹងបាទចំណែកអតិសុខនេះនេះយើងមើលអ្នកឃើញណាអានេះស្អា LDL គេទេជាប់ជាងទិស័យឈាមបាទអាហ្នឹងអាហ្នឹងហៅ cholesterol ប៉ុន្តែក្នុងចំណោមហ្នឹងវាមាន LDL ក្នុងហ្នឹងហ្នឹងវាមាន LDL ក្នុងហ្នឹងដើម្បីវាជាចំណែកមួយ រុញឲ្យអាអាអា total cholesterol ហ្នឹងវាស្អិតជាប់ម្ជាងដសៃឈាមហ្នឹងគេណាដែលអ្នកប្រាជ្ញគេរੋឃើញបាទអញ្ចឹងហើយអ្នកវិទ្យាសាស្ត្រគេសិក្សាស្រាវជ្រាវណាស់បាទវិទ្យាសាស្ត្រគឺច្បាស់លាស់បាទច្បាស់លាស់អញ្ចឹងហើយបានថាវ័យវ័យវាប្អែកទៅលើវិទ្យាសាស្ត្រណាបាទឥឡូវចូលទៅដល់មួយទៀតយើងហៅថា high density lipoprotein យើងហៅថា HDL ណា HDL ឃើញទេ ຢ່າ the good glycerol ຄ מע ແບ່ປ rae ຖ້າຄ្លាញ់ល្អອາລໍອྨຶງໆມັນເວລໍໃຫ້ມຶງອາກ្រໍຍັງດັງອາກ្រໍຍັງຖ້າມຶງອາກ្រໍຍັງຖ້າອັນນັ້ນມາໄປມາໄປຊ່ວຍគេឲ្យຈອບອີ່ຈັງໃສຊຽມຈັ່ງហៅວ່າອາກ្រໍປະດອຍເດີ້ອັນນັ້ນຈັ່ງໃດນະບໍຊ່ວຍຊ່ວຍໃຫ້គេຂູດອັນໃດຊ່ວຍສໍາລັບគេຈັ່ງອັນນັ້ນຄືហៅວ່າອາກ្រໍອາລໍຍັງໄປອາລໍໄວມດອງ HDL ត្រូវបានចាត់ទុកថាជាខ្លាញ់ល្អវិញម្ដងដោយសារតែវាជួយពំណំបពួកខ្លាញ់អាក្រក់ចេញពីចិញ្ចាំងសរសៃឈាមទទួលទៅកាន់ថ្លាំវិញដើម្បីឲ្យថ្លាំបំបាយវាចោលណែឃើញទេឃើញទេមើលមើលមើលស្ដាប់មើលណែបាទយើងមិនមានអា HDL បើខ្លាញ់អាក្រក់មិនចឹងដល់លើអតិសណៃយើងមានអា LDL ជាខ្លាញ់អាក្រក់ឥឡូវយើងមាន HDL បាទ high density lipoprotein ហ្នឹងគឺ hdl ហ្នឹងជាខ្លាញ់ល្អវិញម្ដងអញ្ចឹងខ្លាញ់ហ្នឹងវាមានច្រើនអញ្ចឹងណាណាអាល្អហ្នឹងវាជួយរំលាយអានោះវាជួយនំមនុស្សចេញហ៎នំអា hdl ចេញពីកលែងកោហ្នឹងកុំអោយវានៅទៅហ្នឹងបាទកុំអោយកុំអោយវានៅអាកលែងកោហ្នឹងកាលណាវានៅកោគ្រោះធ្ងន់ណាវានំនំទៅណា នោមទៅកាន់ថ្លើមព្រោះអាពីនឹងថ្លើមជាអ្នកបច្ចែងប៉ុន្តែបច្ចែងទៅវាមានពីរប្រភេទដូចយើងថាកូនរបស់យើងមានពីរហ្នឹងឧទាហរណ៍យ៉ាងចឹងណាបាទបើកើតមកមានពីរមានមានកូនអក្រក់ហើយនិងកូនដ៏ល្អហិចឹងហ្នឹងអក្រក់ទៅទៅប្លាយបើដ៏ល្អទៅជួយទៅជួយណែនោមហ្នឹងចឹងឧទាហរណ៍ចឹងណាបាទនេះដូចនេះចឹងនេះដូចនេះចឹង ច pues so so ឹងអាពួកលល្អនេះយាថា ADL នេះទៅជួយណាទាញយកពពួកអាក្រក់នឹងចេញពីជាងរសៃឈាមឲ្យទៅឡប់វល់ទៅកាន់ឆ្លើមវិញដើម្បីឲ្យឆ្លាំប umbai វាចោលណាប umbai វាចោលឲ្យរៀងកាយជម្រុះចោលទៅកុំឲ្យនៅតาะទៀតឃើញណាបាទចឹងហើយបានគេហៅថាខ្លាញ់លល្អណាហៅថាខ្លាញ់លល្អណាចឹងស្ដាប់ឲ្យទាន់ណា ADL ត្រូវបានចាត់ទុកថាជាប្រភេទខ្លាញ់លល្អ ណាដោយសារតែវាជួយពอม្នំខ្លាញ់អក្រក់នឹង chainId ជាង់រសៃឈាមទៅកាន់ថ្លើមវិញដើម្បីថ្លើមបំបាយវាចូលប៉ុន្តែវាអាចជួយនំណាពอม្នំបានត្រឹមតែមួយភាគ3ឬក៏ទៅមួយភាគ4បណ្ដោះបានន័យថាតិចណាស់តិចណាស់ក្នុង3វាបាននំទៅតែមួយទេណាអញ្ចឹងសល់2ក្នុង4វាបាននំទៅតែមួយឯងចន្លោះហ្នឹងណាចន្លោះមួយភាគ3ទៅមួយភាគ4ហ្នឹងណាបាទ4 4អក្រក់ 4ណា HDL វានាំទៅតែ1ទេអញ្ចឹងសอล3អក្រកទៀតហើយចូលបើសอลតែរហូតអញ្ចឹងមកគូធ្នាក់នេះអីវានាំទៅមានអស់ឯណាបើនាំថាបើសិនឧបមាថាឥឡូវអឺ4វានាំទៅទាំង4ទៅមានស្អីនេះមិននាំទៅតែ1ហ្នឹងបាទនាំទៅ3វានាំទៅតែ1ហ្នឹងណ៎អញ្ចឹងក៏នៅតែជោតបញ្ហាដែរតែទោះយ៉ាងណាក៏ដោយរាងកាយរបស់យើងវាធ្វើការតាមបែបហ្នឹងណ៎ បាទម្យ៉ាងរាងកាយរបស់យើងនេះវាហៅ komsta វាធ្វើការល្អបែបហ្នឹងកុំអីស្មានយើងបានអាយុប៉ុណ្ណឹងគួរធណៈដឹងតាំងពីកាលមកនេះមិនចឹងណាអញ្ចឹងរាងកាយនេះគឺជាធម្មជាតិមួយដែលវាធ្វើខ្លួនវាអ្នកប្រាជ្ញគ្រាន់តែសិក្សាតាមក្រ ாய் រាងកាយហ្នឹងតាមានទៅបកកើតរាងកាយអីកើតណានេះវាជាធម្មជាតិមួយណាជាធម្មជាតិមួយ បាទអញ្ចឹងការនោមទៅអត់អស់ទេណាបីភាកនោមបានមួយភាកបួនភាកនោមបានមួយភាកអីទេនៅមិនច្រើនទេណាបាទអញ្ចឹងកម្រិតកម្រិតតែ HDL នេះគឺប្រមាណល្អកម្រិត HDL គឺពី40 mg ទៅ45ចន្លោះនឹងល្អណាបាទចន្លោះនឹងល្អពី40ទាបគឺ40បាទហើយទៅ45ណា ហើយ HDL នេះបើមានមានច្រើនល្អវិញតែបើមានតិចក៏គ្រោះថ្នាក់ដែរអ្នកពុវិជ្ជាគ្នាណាបាទបើបើចូល45ឡើងទៅលើអានឹងល្អវិញតែបើមានក្រោម40អានឹងគ្រោះថ្នាក់វិញពីព្រោះអានឹងណែនាំគេណែនាំគេកາງណាមានតិចអត់ល្អទេណាពួកណែនាំគេចេញហើយដល់មានតិចអត់ល្អតែបើមានច្រើនល្អវិញ ណែបាទអញ្ចឹងគឺក្នុងស្តង់ដាដែលអ្នកប្រាជ្ញបានកំណត់ថាចន្លោះពី40ទៅ45បាទមីលីក្រាមក្នុងមួយដេស៊ីលីត្រណែបាទអញ្ចឹងគឺនេះជាអ្វីដែលខ្ញុំបាទសូមធ្វើការពន្យល់ឲ្យបងបងប្អូនទាំងបានជ្រាបធ្ងន់ទៅនឹងយើងហៅថា LDL និង HDL ហើយនឹងតារាងបញ្ជាអំពីកម្រិតរបស់វាល្អបណ្ណាបណ្ណាអញ្ចឹងនៅក្នុងតារាងមើលជាមយើងមើលតើ ជាទូទៅគេដាក់នៅក្នុងតារាងនឹងស្រាប់ហើយសម្រាប់បងបងប្អូនចេះភាសាបារាំងនិងភាសាអង់គ្លេសបាទគេដាក់ហើយល្អត្រឹមណាលឺត្រឹមណាខ្វះត្រឹមណាគេដាក់មកកំភ ্লে ណាគ្រាន់តែខ្ញុំបាទធ្វើការបញ្យលបន្ថែមឲ្យបានយល់អំពីអអ្វីតើហៅថា HDL អអ្វីតើហៅថា LDL ហើយអអ្វីតើហៅថា Cholesterol អអ្វីហៅអអ្វីតើហៅថា Triglyceride ដើម្បីខ្ញុំឲ្យច្បាស់គ្នាហើយយល់ឲ្យបានច្បាស់បាទហ្នឹង Cholesterol គេទេ HDL អិលិមឺរូបហ្នឹងមើលរូបហ្នឹងឲ្យយល់ បាទអ like ឺយើងមើលយើងមើល HDL HDL នេះចំនួនច្រើនបើសិន HDL វាចំនួនច្រើនណាហ្នឹងហៅថា high density cholesterol ហ្នឹង good cholesterol ហ្នឹងណាពណ៌ពណ៌ Q ហ្នឹងណាពណ៌ Q ហ្នឹងគេហៅថាខ្លាញ់ល្អហ្នឹងមានខ្លាញ់ល្អហ្នឹងបានហៅថាសរសៃឈាមល្អហើយមានខ្លាញ់ល្អច្រើនបាទមានសរសៃឈាមល្អហើយហ្នឹងតែបើសិននៅខាងនេះវិញខាង a ldl វិញជា cholesterol bad ឬ bad cholesterol ហ្នឹងខ្លាញ់អក្រក់ហ្នឹងគឺថាមានពណ៌លឿងហ្នឹងច្រើនបើមិនវាមានខ្លាញ់ពណ៌លឿងហ្នឹងច្រើនយើងហៅថាខ្លាញ់អក្រក់ហ្នឹងអាហ្នឹងអត់បានទេវាធ្វើឲ្យញាងសາຍជាមហ្នឹងរួមតូចបាទវាធ្វើឲ្យរឹងធ្វើឲ្យញាងសາຍជាមរួមតូចឃើញទេហើយអញ្ចឹងអាអាខ្លាញ់ល្អនោះអត់ស្អ្វីមានទេឃើញទេអញ្ចឹងការនាំទឹកក៏អត់អស់ដែរអញ្ចឹងមានមាន ldl ហើយនិង hdl គេខុសគ្នាទេ អាចបើរូបហ្នឹងដឹងយល់ហើយណាបងបងប្អូនពណ៌ពណ៌លឿងអឺគេប្រៀបបានដូចជាខ្លាញ់អាក្រក់ហើយនឹងពណ៌ខៀវណាប្រៀបដូចទៅយ៉ាងខ្លាញ់ល្អណាអញ្ចឹងយើងមើលអញ្ចឹងគេណាបាទបាទនេះគឺតកតងទៅនឹងអឺការបញ្ញុលពីរូបភាពបង្ហាញអំពីថ្លំដែលផលិតខ្លាញ់ហ្នឹងឯងណា បាទអញ្ចឹងបានបញ្យល់ហើយមិញហ្នឹងបានបញ្យល់អស់ហើយអញ្ចឹងអឺសុំតទៅទៀតអញ្ចឹងយល់ហើយឥឡូវចូលទៅដល់ខ្លាញ់មួយទៀតមិញយើងនិយាយពីរឿងកូលេស្តេរ៉ុលណាយើងហៅថាខ្លាញ់កូលេស្តេរ៉ុលណាប៉ះយើងមិនសូវប្រើពាក្យខ្លាញ់នៅមុខទេតែពេលអានឹងវាខ្លាញ់ស្រួលអុយស្រាច់ហើយឈ្មោះវាឥឡូវខ្លាញ់មួយទៀតគេហៅត្រី글ីសេរីតត្រី글ីសេរីតចេះស្អីទៅហៅថាត្រី글ីសេរីតហ្នឹងយើងហៅតាមភាសាគេ ណែយើងអត់អាចនឹងមានឈ្មោះហ៎ព្រោះអាហ្នឹងយើងសុទ្ធតែរៀនតាមអ្នកប្រាជ្ញស្រុកគេហើយយើងអត់មានបានបកើតខ្លួនឯងណាសុទ្ធតែសិក្សាតាមគេទាំងអស់អញ្ចឹងយើងហៅត្រីកលីសេរីតឃើញណែបាទអញ្ចឹងឥឡូវត្រីកលីសេរីតនេះជាស្អីទៅអាហ្នឹងខ្លាញ់មិនខ្មិចទៅអាហ្នឹងត្រីកលីសេរីតជាប្រភេទខ្លាញ់ឃើញណែខ្លាញ់ដូចគ្នាសេះខ្លាញ់ខ្លាញ់ទាំងអស់ដែលមាននៅក្នុងឈាមដែរណែមាននៅក្នុងឈាមទៀតណាឃើញទេ ចឹងអាត្រីកលីសេរីគឺនៅក្នុងឈាមអាក្លេសរ៉ុលក្នុងក្នុងឈាមរបស់ហ្នឹងបាទនៅពេលដែលយើងញ៉ាំអាហាររាងកាយរបស់យើងបានកែប្រែកាឡូរីដែលរាងកាយមិនត្រូវការឲ្យតើជាខ្លាញ់ធម្មពលត្រូវបានឲ្យឈ្មោះថាត្រីកលីសេរីស្តាប់តតណានៅពេលដែលយើងញ៉ាំអាហារ ធម្មតាយើងញ៉ាំអាហារអញ្ចឹងហ៎អញ្ចឹងរាងកាយកែប្រែអាអាកាឡូរីកាឡូរីហ្នឹងស្អីគេកាឡូរីហ្នឹងកាឡូរីហ្នឹងជារង្វាស់នៃថាមពលដែលយើងទទួលទានមកក្នុងអាហារយើងតាំងពីអាហារស្អីក៏ដោយវាមានកាឡូរីខ្លាញ់ហ្នឹងក៏មានកាឡូរីស្អីក៏មានកាបូไฮដ្រាតឬស្អីស្អីទាំងអស់ស្ទើរតែមានកាឡូរីទាំងអស់បាទអញ្ចឹងពេលដែលយើងទទួលទានហ្នឹងរាងកាយហ្នឹងវាកែអាកាឡូរីហ្នឹងបាទរាងកាយវាត្រូវកែអាកាឡូរី ប៉ុន្ aka ឡូរីណាដែលដែលរៀបកាយអត់ត្រូវការវាកាយវាកាយអាកាឡូរីហ្នឹងឲ្យទៅជាខ្លាញ់ថាមពលនៅខ្លាញ់ហ្នឹងខ្លាញ់សម្រាប់ផលិតថាមពលដបត្រីគ្លីសេរីតហ្នឹងខ្លាញ់សម្រាប់ផលិតថាមពលណាដែលខ្លាញ់ហ្នឹងអ្នកឯកទេសវិទ្យាសាស្ត្រគេឲ្យឈ្មោះថាត្រីគ្លីសេរីតអូខេទេអញ្ចឹងត្រីគ្លីសេរីតឲ្យនឹងកាឡេសរ៉ុមឃើញខົບគ្នាឃើញទេ កូលេស្តេរ៉ុលខ្លាញ់ដែរ oh. ប៉ុន្តែខ្លាញ់ហ្នឹងគឺខ្លាញ់ថ្លើមជាអ្នកផលិតបាទខ្លាញ់ថ្លើមជាអ្នកផលិតដែលវាកើតចេញអំពីอาหารខ្លាញ់ហើយថ្លើមជាអ្នកផលិតដើម្បីទៅជួយទៅដល់កោសិកាឲ្យមានសុខភាពល្អអាហ្នឹងគេហៅកូលេស្តេរ៉ុលដល់ពេលត្រី글ิសេរីតវាកើតចេញអំពីកាឡូរីណាកើតចេញអំពីកាឡូរីដែលរាងកាយកែណាកាឡូរីណាដែលរាងកាយមិនត្រូវការហ្នឹងគឺមានន័យថាកាយទៅជា ណែត្រីគ្លីសេរីតទៅជាខ្លាញ់ធម្មពលហ្នឹងគេថាខ្លាញ់ហ្នឹងខ្លាញ់សម្រាប់ប្រើជាធម្មពលអញ្ចឹងមនុស្សដែលមានធម្មពលហ្នឹងគឺដោយសារខ្លាញ់ហ្នឹងដែរណាដោយសារស្ករផងដោយសារខ្លាញ់ផងមែនទេដោយសារស្ករផងដោយសារខ្លាញ់ផងអ្នកដែលមានធម្មពលហ្នឹងបាទហើយអញ្ចឹងអាខ្លាញ់ធម្មពលហ្នឹងគេហៅត្រីគ្លីសេរីតនៅស្ដាប់បន្តណាណែអញ្ចឹងបងៗពួកអូនយល់ពីត្រីគ្លីសេរីតថ្ងៃហ្នឹង ចឹងស្ដ champions... ah, ាប់ស្ដាប់ឲ្យយល់ចឹងគេទេប៉ណ្ណោះខ្លាញ់ទៅទាំងអស់ខ្មៃយើងនិយាយមកម៉ាត់ថាខ្លាញ់ដែរបងអាកូលេស្តេរ៉ុលក៏ខ្លាញ់អាទ្រីគ្លីសេរីតក៏ខ្លាញ់ខ្លាញ់ខ្លាញ់ទាំងអស់មិនដឹងហៅស្អីហៅតែខ្លាញ់ទៅຫມោទៅឲ្យបំផាបាទប៉ណ្ណោះវាមានប្រភេទវានៅមានប្រភេទវាបាទចឹងថាទ្រីគ្លីសេរីតជាប្រភេទខ្លាញ់ដែលនៅក្នុងឈាមនៅពេលដែលរាងកាយយើងញ៉ាំអាហាររាងកាយរបស់យើងហ្នឹងអា បានកែប្រែកាឡូរីណាដែលរៀបកាយមិនត្រូវកានឹងឲ្យទៅជាខ្លាញ់ធម្មពលហៅថាត្រីកលីសេរីតត្រីកលីសេរីតត្រូវបានស្តុកនៅក្នុងកោសិកាត្រូវបានស្តុកទុកនៅក្នុងកោសិកាសម្រាប់នៅក្នុងកោសិកាខ្លាញ់សម្រាប់ប្រើប្រាស់នៅពេលខ្ញុំនៅពេលក្រោយទៀតបាទអាត្រីកលីសេរីតហ្នឹងគឺស្តុកទុកស្តុកទុកនៅក្នុងកោសិកាខ្លាញ់ឃើញទេ ត្រី글ីសេរីននឹងអាចខ្លាញ់ថាមពុលស្ទុកទុកនៅក្នុងកោសិកាខ្លាញ់ហើយអាចខ្លាញ់កលេសេរ៉ុលសម្រាប់ជួយឲ្យកោសិកាខ្លាញ់នឹងល្អអញ្ចឹងវានៅក្នុងគ្នាទាំងអស់ហ្នឹងឯងវានៅក្នុងគ្នាទាំងអស់ហ្នឹងឯងគេទេដែលយើងបំផាក់ចំណាំដែរវានៅក្នុងគ្នាទាំងអស់ហ្នឹងឯងមានមាននៅក្រៅឯណាគេទេបាទអាហ្នឹងស្ទុកទុកនៅក្នុងកោសិកាដដែលត្រី글ីសេរីនហ្នឹងសម្រាប់ប្រោចប្រាស់បកកើតថាមពុលនៅពេលដែលរាងកាយត្រូវកាត់បកកើតថាមពុលវាបញ្ចេញទៅឃើញទេ

បាទអញ្ចឹងត្រីកលីសេរីត្រូវបានស្តុកទុកនៅក្នុងកោសិកាខ្លាញ់សម្រាប់ប្រើប្រាស់នៅពេលក្រោយទៀតបាទអញ្ចឹងតោះណាចាំថាត្រីកលីសេរីហ្នឹងគឺថាវាកើតចេញពីកាឡូរីណាកើតចេញពីកាឡូរីដែលរាងកាយកែឲ្យទៅជាខ្លាញ់ដែរយើងហៅថាខ្លាញ់ធម្មពលបាទខ្លាញ់នេះខ្លាញ់ធម្មពលហើយអាមួយកូលេសេរ៉ុលនោះអាហ្នឹងគឺខ្លាញ់ដែរប៉ុន្តែខ្លាញ់ហ្នឹងខ្លាញ់ជួយឲ្យកោសិកាមានសុខភាពល្អ បាទដែលអរម៉ូនអានឹងរឿងច្រើនទៀតអរម៉ូនបញ្ចេញអានឹងតទៀតណ៎ដើម្បីឲ្យកោសិកាអីទៀតអានឹងរឿងច្រើនណាប៉ណ្ណោះយើងនិយាយខ្លីៗបានហើយបាទនេះខ្លាញ់ថាមពលណ៎ត្រី글ីសេរីតប៉ណ្ណោះមិនមានច្រើនសើគ្រោះថ្នាក់ដូចគ្នានិយាយបើលើសគ្រោះថ្នាក់ដូចគ្នាអានឹងអត់មានខុសគ្នាប្រហែលនេះគាត់ណមួយវាបៃចែកខ្លាញ់ថាមពលឡមួយបៃចែកអឺខ្លាញ់កើតចេញពីថ្លើមអ្នកផលិតហើយវាទៅធ្វើຕົកដូចគ្នាបើលើសណាអានឹងអត់មានខុសទេណា អឺកូនថាអឺបេកូលេសេរ៉ុលបើឡើងខ្លាំងអានឹងវាបញ្ហាចောက်ខ្លាំងត្រីត្រីកលីសេរីតនឹងក៏ចឹងដែរវាជាត្រីកលីសេរីតវាជួយវាវាជួយជំរុញឲ្យអាកូលេសេរ៉ុលនឹងកាន់តែឡើងអឺអានឹងជួយអឺរុញលបឿនអានឹងជួយរុញលបឿនឲ្យគ្រោះថ្នាក់អាត្រីកលីសេរីតនឹងបើឡើងខ្លាំងតែអាអ្នកធ្វើឲ្យគ្រោះថ្នាក់នោះកូលេសេរ៉ុលអ្នកវាចេះអានឹងបាញ់ចែកគ្នាចឹងទៀត បងនិយាយថាឥឡូវឧទាហរណ៍ថាខូចទៅសາຍឈាមខូចរឹងទៅសາຍឈាមអឺឲ្យនោមកើតមានជំងឺកាំងបេះដូងហៅថាដាច់ដាច់ដាច់សາຍឈាមគ្រប់បាល់ឬកាំងបេះដូងអាណាក់ធ្វើឲ្យដាច់ហើយនឹងអាណាក់ធ្វើឲ្យកាំងអានឹងកូលេស្តេរ៉ុលដែលវាបិទណាវាបិទប៉ុន្តែអាណាក់ជួយជំរុញឲ្យរឹងទៅសາຍឈាមណេះអានឹងគឺត្រី글ីសេរីតហ៎គេយល់អាចនឹងបានថាវាមានរឿងវាអាពីរនឹងតែច្រើននៅក្រក់ដូចគ្នានឹងតារាងបង្ហាញពីកម្រិតត្រី글ីសេរីត កម្រ <Aufsharma> <aí> ិតល្អក្រោម150អ្នកប្រាយដែលគេកំណត់ណាឲ្យគេសិក្សាស្រាវជ្រាវអញ្ចឹងទ្រីគ្លីសេរីតនេះបើសិនណែល្អបងក្រោម150ឬក៏ចាប់ពីត្រឹម150បើ150ទៅ199អាហ្នឹងគឺកម្រិតស្តង់ដារធម្មតាឬក៏ចូលកម្រិតគេហៅថា border line ព្រំដែនណាណាវាឲ្យលឺត្រឹមហ្នឹងល្អត្រឹមហ្នឹងចាត់ទុកថានៅល្អណាអត់តាន់អត់តាន់អីទេប៉ណ្ណេះបើចាប់ពី200ឡើង ណ៎អត្រីកលីសេរីតនឹងចាប់200ឡើងមិនល្អទេណាមិនល្អទេណ៎អញ្ចឹងយើងមើលតារាងវាអញ្ចឹងទ្រីកលីសេរីតហ្នឹងគឺកម្រិតល្អ150ឬក្រោម150ណ៎តែបើ150ទៅ199អាហ្នឹងវាហៀងល្អដែរបើល្អខ្លាត់ល្អទៅលឿអាហ្នឹងល្អប្រងប្រងលឹះវានៅល្អឡើយបើប្រងលឹះបើចាប់ពី200ឡើងមកអាហ្នឹងដឹងអូខេហើយទៅហើយណ៎អញ្ចឹងអានេះជាតារាងបង្ហាញពីកម្រិតទ្រីកលីសេរីត នៅក្នុងសរសៃឈាមយើងនឹងឯងណាតើមានបញ្ហាអ្វីកើតឡើងបើបើត្រីកលីសេរីតឡើងខ្ពស់ខ្លាំងពេកឧទាហរណ៍ថាឥឡូវវាមិនត្រឹមឡើង200 3 4 500អីចឹងឧទាហរណ៍ណាឡើង500អីទៅឧទាហរណ៍ចឹងអូអានឹងយ៉ាងម៉េចបើកម្រិតត្រីកលីសេរីតឡើងខ្ពស់ពេកវានឹងធ្វើឲ្យសរសៃឈាមរឹងណែឃើញទេដែលជាការជំរុញបង្កើនគ្រោះថ្នាក់នៃជំងឺ stroke និង꺥បេដោ បើវាមានច្រើនណាហ្នឹងធ្វើឲ្យសរសៃឈាមរឹងអត្រី글ីសេរីតហ្នឹងបើវាមានច្រើនជ្រុលពេកព្រោះអាហ្នឹងសម្រាប់ធ am ពុលប៉ិនបើមានច្រើនពេកក៏បានដែរមានច្រើនពេកធ្វើឲ្យសរសៃឈាមរឹងវិញឃើញទេហើយអាសរសៃឈាមរឹងហ្នឹងឯងដែលប្រឈមគ្រោះថ្នាក់បាទប៉ុន្តែអ្នកដែលគ្រោះថ្នាក់នោះអ្នកដែលធ្វើឲ្យគ្រោះថ្នាក់ទាំងស្រុងតែម្ដងអាហ្នឹងគឺកូលេស្តេរ៉ុលឡើយ ហើយក៏អាចធ្វើឲ្យប្រព័ន្ធខ្លាញ់ខ្សោយនាំឲ្យមានការសងយុកមានការសងយុកខ្លាញ់មិនល្អនាំឲ្យកើតមានជំងឺខ្លាញ់កបាល់ពោះនេះអាត្រីកូលីសេរីតហ្នឹងអាហ្នឹងគឺស្ដាប់ឲ្យតាន់អាត្រីកូលីសេរីតហ្នឹងគឺជាខ្លាញ់មួយដែលជួយជំរុញឲ្យត சை ជាង្រឹងប៉ុន្តែបើមានច្រើនទៀតហ្នឹងក៏វាធ្វើឲ្យមានប្រព័ន្ធសម្យោគខ្លាញ់មិនល្អរបស់រាងកាយហើយទីបំផុតអវយវដែលត្រីកូលីសេរីត បង្កើតគឺនាំឲ្យដុះក្បាលពោះអញ្ចឹងអ្នកដែលដុះក្បាលពោះហ្នឹងគឺបានន័យថាម៉េចបានន័យថាឡើងទ្រីគលីសេរីទ្រីគលីសេរីទាំងច្រើនហើយឃើញទេអូមួយទៀតខ្លាញ់ចង្កេះនេះខ្លាញ់ចង្កេះនេះខ្លាញ់ចង្កេះស្វាខ្លាញ់ដែលស្ត្រីគេមិនត្រូវការមើលព្រោះអាខ្លាញ់ហ្នឹងខ្លាញ់អឺខ្លាញ់ធ្វើឲ្យយាហើយវាបាត់សម្ផស្សរបស់ស្ត្រីព្រោះស្ត្រីត្រូវការរាងស្អាតឃើញទេ អញ្ចឹងអាខ្លាញ់ហ្នឹងគឺនាំឲ្យកើតមានអាហ្នឹងកើតចេញពី triglycerides ច្រើនពេកឃើញទេបាទអញ្ចឹងអញ្ចឹងនេះស្ដាប់ឲ្យទាន់ណាបាទអញ្ចឹងថាបើកម្រិត triglycerides ឡើងខ្ពស់ពេកវានឹងធ្វើឲ្យសរសៃឈាមរឹងហើយជាការជំរុញបង្កើនភាពគ្រោះថ្នាក់នៃជំងឺ stroke និងក្រាក់មួយដូងហើយក៏អាចធ្វើឲ្យប្រព័ន្ធខ្លាញ់ខ្សោយនាំឲ្យមានខ្លាញ់ក្បាលពោះណាខ្លាញ់ចង្កេះប្រឈមនឹងជំងឺលរឈាមហើយនឹងជំងឺទឹងដូងបែបបាទឃើញទេ ត្រី글ីសេរីនឡើងក៏វាមិនល្អដែរណាសួតតែមិនល្អកលេសេរ៉ុលឡើងក៏មិនល្អសួតតែមិនល្អហើយណាមានតែល្អមួយហ្នឹង LDL HDL ណាបើ HDL ឡើងខ្ពស់ក៏បានអាហ្នឹងល្អណាអាហ្នឹងចឹងប៉ណ្ណិវាមិនមីឡើងទេអាល្អហ្នឹងមីឡើងឯណាវាម្នាក់ខ្វះអា HDL ហ្នឹងម្នាក់ខ្វះហើយខ្វះគ្រូធ្នាក់វិញអាហ្នឹងពួកវាអត់បាននាំគេបាទវាអត់បាននាំគេច្រើនណា អញ្ចឹងរឿង triglyceride នេះក៏ចੰងដែរបាទកាលណាវាមានចំនួនច្រើននេះវានាំឲ្យរឹងទៅដល់សາຍឈាមហើយតើសາຍឈាមរឹងហ្នឹងឯងប្រឈមហိုင်းបាទប្រឈមជំងឺលឺឈាមហ្នឹងឯងមកពីអញ្ចឹងតាឃើញទេអញ្ចឹងដើម្បីតេកតងនឹងការដោះស្រាយជំងឺលឺឈាមក៏គេប្និតអា triglyceride ហ្នឹងដែរកុំឲ្យវាឡើងណាអញ្ចឹងអានេះវាធ្វើឲ្យដុសពោះបាទវាធ្វើឲ្យមានខ្លាញ់ក្បាលពោះច្រើនវាធ្វើឲ្យមានខ្លាញ់ចង្កេះច្រើនណា បាទប៉ុន្តែកូលេស្តេរ៉ុលអត់ធ្វើទេកូលេស្តេរ៉ុលវាមានតែក្នុងឈាមទេណែអាត្រីកលីសេរីតនេះវាចេញមកក្រៅនឹងទៀតបើមិនក្នុងករណីដែលវាមានច្រើនហ្នឹងវាធ្វើឲ្យប្រព័ន្ធសម្យកហ្នឹងអត់ល្អដែរឃើញទេវាខុសគ្នាអញ្ចឹងណាបាទនេះត្រីកលីសេរីតណែណែឃើញទេអានៅក្នុងឈាមនេះនៅក្នុងឈាមលាល់ៗអាហ្នឹងគឺខ្លាញ់តាមពុលបាទអាខ្លាញ់តាមពុលហ្នឹងគឺគឺត្រីកលីសេរីតដែរហ្នឹងឃើញទេបាទ អញ្ចឹងហើយបងប្អូនបងប្អូនអាចនឹងយល់ណាយល់ពីតេកតងទ្រីគ្លីសេរីតហ្នឹងហើយតើអ្វីបានជាកម្រិតទ្រីគ្លីសេរីតឡើងខ្ពស់ទីដែរមិញតើហេតុអីបានកូលេស្តេរ៉ុលឡើងខ្ពស់ហើយចូលដល់សំណួរសួរថាហេតុអីបានជាទ្រីគ្លីសេរីតឡើងខ្ពស់មូលហេតុភិកច្រើនបំផុតដែលនាំឲ្យទ្រីគ្លីសេរីតឡើងខ្ពស់នៅខ្លាញ់តាមពោះឡើងឡើងខ្ពស់គឺបញ្ហាធាត់ដោះពោះអ្ហ៎គេទេអាអត្រីគ្លីសេរីតហ្នឹងវាធ្វើឲ្យធាត់ដោះពោះ អីដល់ពេលអានឹងឡើងខ្ពស់ក៏ធ្វើឲ្យខ្លាញ់ឡើងដែរដល់ធាត់ដល់ពោះក៏ធ្វើឲ្យអាត្រី글ីសេរីនឹងឡើងពោះដែរឃើញទេអីនឹងមានជំងឺទឹកដុំផ្អែមគ្រប់ក្រងមិនបានបាទជំងឺទឹកដុំផ្អែមគ្រប់ក្រងមិនបាននេះក៏ធ្វើឲ្យត្រី글ីសេរីនឹងឡើងខ្ពស់ដែរពីព្រោះអឺអ្នកទឹកដុំផ្អែមជាទូទៅប្រព័ន្ធសម្យោគអត់ល្អទេហើយអ្នកធាត់នឹងក៏ប្រព័ន្ធសម្យោគអត់ល្អដែរមូលហេតុដែលប្រព័ន្ធសម្យោគខ្លាញ់នឹងមិនល្អ បានវាធေါកធាត់នឹងឯងអញ្ចឹងបានគេឲ្យយើងហាត់ប្រាណការហាត់ប្រាណនេះនាំឲ្យអាអាគេហៅថា metabolic metabolic system បាទប្រព័ន្ធសម្យកណារបស់រាងកាយហ្នឹងវាសម្យកបានល្អហើយដល់សម្យកបានល្អខ្លាញ់អត់ឡើងទេខ្លាញ់អត់ឡើងទេហើយអ្នកដែលធាត់ធាត់ហ្នឹងមកពីអីមកពីខូចអា metabolic ហ្នឹង metabolic system ហ្នឹង ហើយខូចអាហ្នឹងវាធ្វើឲ្យខ្លាញ់ឡើងហើយខ្លាញ់ហ្នឹងដែលកើតចេញមកច្រើនគឺពួកត្រី글ីសេរីតហ្នឹងឯងពួកខ្លាញ់ធ am ពុលហ្នឹងឯងអញ្ចឹងហើយបានអឺអ្នកដែលធាត់នេះគឺអ្នកហូបច្រើនហ្នឹងហើយតើហូបច្រើនកាឡូរីច្រើនហើយអឺកាឡូរីវាត្រូវដុតបច្ឆេះច াউ លទៅវិញអត់ឲ្យអត់ឲ្យច្រើនទេព្រោះពួកកាឡូរីហ្នឹងគឺដុតបច្ឆេះច াউ លវិញដូចជាអ្នកហាត់ប្រាណគេដុតបច្ឆេះកាឡូរីគេឃើញគេមានវោះ ដ <coughs> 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 ុតបិឆេះកាឡូរីគេប្រមាណប្រមាណឥឡូវនេះគេមានឧបករណ៍គេផលិតដោយអ្នកជិះកង់អីហ្នឹងបាទអ្នកជិះកង់អីហ្នឹងគេអាចដាក់អាកម្រិតដុតបិឆេះកាឡូរីប្រមាណប្រមាណណាកឡៃម៉ាស៊ីនហាត់អីហ្នឹងគេដុតបិឆេះកាឡូរីហ្នឹងគេទេណាអាហ្នឹងវាមកពីចំណីអាហារកាឡូរីហើយកាឡូរីហ្នឹងឯងដែលបង្កើតឲ្យមានត្រីកលីសេរីតហើយត្រីកលីសេរីតហ្នឹងត្រូវដុតបិឆេះទៅវិញណាដុតបិឆេះទៅវិញតាមរយៈការហាត់ប្រានប៉ិនតែយើងវាអត់ អត់ហាត់នឹងវាបិ chond អាអត់ហាត់ហើយអត់មានស្អីដោះស្រាយទៀតអាហ្នឹងគឺទៅហើយឥឡូវយើងស្ដាប់ទាំងអស់គ្នាយល់ហេតុហេតុដូចមិនដេចបានជាកម្រិតអឺទ្រីគ្លីសេរីតនឹងឡើងខ្ពស់មូលហេតុភេកច្រើនបំផុតដែលធ្វើឲ្យទ្រីគ្លីសេរីតឡើងខ្ពស់គឺបញ្ហាធាត់ដល់ពោះឃើញទេបញ្ហាធាត់ពោះដល់ពោះខ្ញុំនិយាយអញ្ចឹងថាខូចប្រព័ន្ធសម្យកបាទវាវាវាមេតាបូលិកឌីសអរដឺឲ្យហ្នឹងណាខូចប្រព័ន្ធសម្យកសម្យកខ្លាំងមែនបានល្អហើយណា មានតើសម្យកខ្លាញ់ឲ្យបានទល់លក្ខខណ្ឌបើខ្លាញ់ឡើងទាំងកោទាំងកោមកណែហើយនឹងមានជំងឺទឹកដុំផ្អែមណែគ្រົບក្រងមិនបានអញ្ចឹងបានជាបញ្យលថាអាចជំងឺទឹកដុំផ្អែមនេះត្រូវគ្រົບក្រងវាឲ្យបានបើគ្រົບក្រងមិនបាននេះអានឹងចោតណែប្រសិនបើអ្នកលើសទំមុនហើយមិនហាត់ប្រានទេនោះអ្នកអាចកើននៅកម្រិតត្រីកូលីសេរីតឡើងពោះជាពិសេសអ្នកដែលហូបបាយច្រើនគឺទទួលទានជាតិអង្ករច្រើនណែ អ្នកដែលទទួលទានជាតិអង្ករច្រើនហ្នឹងគេថាសិតថាទទួលទានបាយច្រើនហ្នឹងកម្រិតកាឡូរីច្រើនហ្នឹងណាបាទហើយដល់ពេលយើងអត់បិឆេះចោលវាទៅវិញវាឡើងឡើងឡើងទងន់ឡើងគីឡូឃើញទេបាទបាទអញ្ចឹងជាពិសេសអ្នកហូបបាយច្រើនណាហើយអ្នកទទួលទានអាហារជាតិស្ករច្រើនហើយនឹងអ្នកផឹកគ្រឿងស្រវឹងច្រើនអញ្ចឹងអ្នកបាយច្រើនអ្នកហូបច្រើនអ្នក ចូលចិត្តតាណាផ្អែមផ្វៃដាក់ផ្អែមផ្អែមហ្នឹងអានឹងឡើងហើយឡើងត្រីកលីសេរីដែរណាហើយនឹងអ្នកផឹកគ្រឿងស្វឹងច្រើនឡើងហើយឡើងត្រីកលីសេរីដែរឃើញទេអានឹងចង់ពន្យល់ជូនបងបងប្អូននៅបានជ្រាបអញ្ចឹងអញ្ចឹងយើងដឹងហាក់ឃើញទេបាទដឹងហាក់ដឹងតាមូលហេតឡើងឡើងដោយសារអីហ៎អញ្ចឹងតើតែមានមជ្ឈបាយដល់ស្រ័យទៅវិញណាអញ្ចឹងមូលហេតឡើងខ្លាំងដែលឈ្មោះហៅថាត្រីកលីសេរីហ្នឹងដោយសារដោយសារអីដោយសារហូបច្រើនហូបច្រើនមានកាឡូរីច្រើន ចឹងអាកាឡូរីនឹងរាងកាយប្រែកែវាទៅជាត្រី글ីសេរីតដែលយើងហៅថាខ្លាញ់ធ am ពុលពួកអាហូបច្រើននោះមានធ am ពុលច្រើនឬយើងហូបច្រើនខ្លាំងច្រើនហូបច្រើនមានធ am ពុលច្រើនហើយបាទគេទេប៉ុណ្ណាអាធ am ពុលនឹងវាដុតវាមិនតាន់ទេវាទៅជាកើតបញ្ហាសុខភាពវិញបាទនេះគេទេខូយប្រព័ន្ធសម្យកអានឹងខូយប្រព័ន្ធសម្យកហើយអឺអា fat metabolic disorder ហើយហ្នឹងឬក៏ triglyceride metabolic disorder ហើយហ្នឹងខូចប្រព័ន្ធសម្យកហ្នឹងគេណាអ្នកទឹកនោមផ្អែមអ្នកអីហ្នឹងណាបាទឥឡូវចូលទៅដល់ចំណុចភៀបបាល់ហ្នឹងស្រួលតែចុះឥឡូវភៀបបាល់របៀបម៉េចទៅតាមពិតភៀបបាល់អត់ប្រប៉ះទេបាទមានអីមានអីប្រប៉ះបើយើងយល់ហើយហ្នឹងស្រួលភៀបបាល់ទេឲ្យតែចាំភៀបបាល់បាទអានខ្លាំងតែគ្មានពេលគ្មានអីមិនដឹងទេណា បានក៏យើងព្យាយាមទៅជុងកាលវាមិនបានច្រើនបានខ្លះចឹងទៅទី1ត្រូវប្រើផលិតផលជាចាំបាច់ឃើញទេហើយផលិតផលហ្នឹងដើម្បីឲ្យរំលាយខ្លាញ់ក្នុងឈាមណែអាខ្លាញ់ហ្នឹងក៏ជួយរំលាយតាមរយៈការប្រើប្រាស់វីតាមីនប្រូតេអ៊ីនរ៉ែដែលដូចខ្ញុំបានបញ្យល់ចឹងហ្នឹងណាធ្វើឲ្យទល់រយៈភាពខ្លាញ់ណែបដលរកហៅបំពន់ទៅដល់កោសកាដើម្បីឲ្យកោសកាហ្នឹងវាមានសារធាតុចិញ្ចឹមខ្លះឃើញទេ អញ្ចឹងអានឹងវាជួយជួយណាអញ្ចឹងផលិតផលដែលចាំបាច់ប្រើហ្នឹងដល់ខ្ញុំសុំបញ្យល klei klei ហ្នឹងមានពួកផលិតផលអស់ហ្នឹងដូចជាពួកផលិតផលនេះ Spirulina Maca ហ្នឹងព្រោះខ្ញុំបានបញ្យលហើយលើកមុនហ្នឹងថាពពួកសារធាតុបំពន់ទាំងអស់ហ្នឹងវាទៅជួយរំលាយខ្លាញ់ណាវាទៅជួយរំលាយណាដែលយើងហូបចូលទៅហ្នឹងណាជួយដុតខ្លាញ់ណាដុតខ្លាញ់ដែលលឹះលុបជាពិសេសដូចជា Triglyceride ណ៎ជាដើមហ្នឹងគឺវាដុតហើយពេលដែលប្រើទៅហ្នឹងណាបាទពួកហ្នឹងវាដុតខ្លាញ់ប្រើ ஸ்ப ីរូលីណាម៉ាកាហ្នឹងអ្វីដែលយើងត្រូវបន្តទៀតនេះយើងប្រើប្រាស់នេះអានេះជួយរំលាយកូលេស្តេរ៉ុលនៅក្នុងនៅក្នុងនេះវិញនៅក្នុងសរសៃឈាមបាទអានេះជួយរំលាយទៅរំលាយនៅក្នុងសរសៃឈាមហ្នឹងបាទពួកនេះជួយទូទៅហើយជាពិសេសជួយរំលាយអាខ្លាញ់អឺដែលកាល់ចេញពីកាឡូរីទ្រីគ្លីសេរីតនោះ ប uh, no, so ba er, ាទអ so ានេះក៏ជួយនៅក្នុងរសៃឈាមដែរណាពួកហ្នឹងជួយបេះដូងផងជួយទៅរសៃឈាមផងសតប្រយោជន៍ហើយអញ្ចឹងហើយសម្រាប់អ្នកដែលមិនបានហាត់ប្រាណហ្នឹងត្រូវតែប្រើអានឹងចេញដាច់ខាតដើម្បីជួយបើមិនអញ្ចឹងទេប្រឈមណាស់បាទប្រើតែសូឡូខ្លះបាទប្រើតែសូឡូខ្លះតែសូឡូហ្នឹងគឺយើងប្រើទៅដើម្បីរំលាយអាពួកទ្រីកលិសរីហ្នឹងដូចគ្នាអញ្ចឹងហើយម្យ៉ាងខ្លាញ់រុំថ្លើមខ្លាញ់រុំបេះដូងហ្នឹងសតទៅកើតចេញពីអាពួកខ្លាញ់អស់ហ្នឹងហើយនៅប្រើតែសូឡូហ្នឹង ហើយនឹងពពុះទឹក ক্লো រ៉ូហ្វីលនេះសម្រាប់ជួយលี้ยงបាទជួយលี้ยงតម្រង់ណោមជួយលี้ยงថ្លើមហ្នឹងវាជាជំនួយទេបាទដើម្បីសម្គ្រោះតម្រង់ណោមសម្គ្រោះផ្លោកណោមបាទគេប្រើហ្នឹងហើយនឹងវីតាមីនសនេះក៏រំលាយខ្លាញ់ដែរហើយប្រឆាំងរលាកទៀតណាអ៊ីស្ទើសនេះអញ្ចឹងផលិតផលដែលគួរប្រើហ្នឹងទាំងអស់ហ្នឹងបាទទាំងទាំងកូលេស្តេរ៉ុលក៏ដោយទាំងត្រីកូលីសេរីតក៏ដោយអត់ខ្វល់ទេគឺខ្លាញ់ស្អីក៏ដោយ ប្រើទៅវាចុះមកវិញហើយឲ្យតែបានប្រើត្រឹមត្រូវណាប្រើម៉ត់ចាត់ប្រើត្រឹមត្រូវគឺថាវាចុះមកវិញបាត់ហើយណាប៉ុន្តែបើមិនមានលក្ខតិភទេយើងអាចប្រើណែអាមុខណាដែលចាំបាច់ប៉ុន្តែបើបានដាក់ទាំងអស់ចេះអូពិសេសប៉ុត់ហើយរឿងខ្លាញ់នេះគ្មានគ្មានបបាក់ទេប៉ុន្តែអវយវ័យដែលត្រូវធ្វើបន្តណែហាត់ប្រានបន្ថែមផងអានឹងដើម្បីជួយគ្នាណាបាទហាត់ប្រាននឹងវាដុតបិឆេះអាកាឡូរីនឹងដូចខ្ញុំនិយាយចឹងហើយអាកាឡូរីនឹងឲ្យដែលជាជាប្រភពនៃ ការបកកឲ្យកើតមានពពុះអឺទ្រីគ្លីសេរីតហ្នឹងហើយវាដុតពិសេសពពុះកូលេស្តេរ៉ុលទៀតផងយល់ទេអញ្ចឹងហាត់ប្រានទៅបញ្ចុះទងមុនទៅទទួលទានអាហារដែលមានសុខភាពល្អមកនៅគ្រប់ក្រងខ្លាញ់កំអុយឡើងនេះអាហ្នឹងគ្រប់ក្រងខ្លាញ់ហ្នឹងណាហើយអាសារប៉និតមើលទៅវាអត់ចោតទេបាទអត់ចោតទេណាបើសិនណាបងបងប្អូនទាំងអស់ដែលមានបំណងបាទចង់បានសុខភាពល្អចង់ ទៅຫມိတ်ឲ្យខ្លាញ់នឹងវាតលរយៈພຽບມາວິງຕຽງ LDL ຕຽງ HDL ຕຽງ കൊ ເລສະຕໍລ total കൊ ເລສະຕໍລຕຽງ triglyceride ອີ່គឺថាອາດອຈើញປ້າວປາຜະລິດຕະພັນໃຫ້ອະນຸវត្តໂກລກາໂດຍບາແນະນໍມນັ້ນគឺថាສຸຂະພິບລອອໄວຫາຍມັນຜົບັກເຕນາບາອຈັງເຄິງຖ້າການປົນຍົນຂຽບາດ1ຫມອງນາ1ຫມອງຫາຍ អញ្ចឹងបាទសូមថ្លែងអំណរគុណចំពោះបងបងប្អូនទាំងអស់ដែលបានយកចិត្តទុកដាក់តាមដានស្ដាប់ហើយសូមចូលពោចុះសូមជួយシェតតតគ្នាផងបាទជាពិសេសចែករំលែកចំណេះដឹងនៅផ្នែកខាងខ្លាញ់ថ្ងៃនេះហើយគេបាននឹងលើកប្រធានបាត់ច្រើនទៀតយកមកជម្រាបជូនហើយកុំភ្លេចមានបញ្ហាសុខភាពដូចជាលើសខ្លាញ់អីណាមកវិភាគសារមកដោះស្រាយចេញទៅផលិតផលមានអីមាននៅជាពិសេសកុំអោយយើងមានបញ្ហាធំណាព្រោះអា អាលឺអាត្រីកលីសេរីតនឹងក៏មិនបានលឺអាកូលេសេរ៉ូលនឹងក៏អត់បានដែរបាទសុទ្ធតែរឿងគ្រោះថ្នាក់បើ sin ក្នុងករណីលឺហើយបើយកល្អនៅសបថ្ងៃនេះប្រើទៅហ្មងបាទសបថ្ងៃនឹងត្រូវតែប្រើពីព្រោះយើងប៉ិនិតទៅមើលចំណីអាហារយើងហើយនឹងសកម្មភាពយើងនឹងវាมันមានការរំលាយទេអាហារចេះតែបញ្ចូលដល់อาการរំលាយខ្លាំងនោះអត់ស្ូវមានទេអញ្ចឹងទៅរោគជំនួយណាបាទអញ្ចឹងសូមអគុណហើយសូមជំរាបលាជួបគ្នានៅប្រធានបတ်ក្រោយក្រោយទៀតបាទសូមអគុណ